សួស្តីលោកស្រីអ្នកកញ្ញាអរគុណលោកអ្នកដែលតែបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ មនុស្ស 3 នាក់បានស្លាប់និងមនុស្សមួយចំនួនទៀតរងរបួសក្នុងហេតុការណ៍រថយន្តបើកបញ្ចាស់ទិសងាររសៀលថ្ងៃនេះ គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាប្រតិកម្មតបនឹងរបាយការណ៍របស់ក្រុមសមាជិកសភាអាស៊ាន លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពាវនាវឲ្យគណៈបញ្ញយោបាយកុំជេរបញ្ចោលគ្នាក្នុងពេលបុណ្យចូលឆ្នាំខ្មែរ សាលារចនាថ្មីនឹងចាប់ផ្ដើមការសង់សង់នៅដើមខែមេសា ឆាឌិតប្រធានសម្ដីកូរ៉េខាងត្បូងលោកស្រីប៉ាក់គុនហេប្រឈមនឹងការចាប់ខ្លួន អង្គការសហប្រជាជាតិបើកកិច្ចចរចាលើការលុបបំបាត់អាវុធលើទ្វីបលើទូទាំងពិភពលោកកងទ័ពអាមេរិកចាត់ទុកការស្លាប់ជនស៊ីវិលនៅទីក្រុងមូស៊ូលជាសោកនាដកម្មដ៏រន្ធត់ យ៉ាងហោចណាស់មានមនុស្សបីនាក់បានស្លាប់និងមនុស្សមួយចំនួនទៀតបានរងរបួសនៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍បង្កដោយរថយន្តម៉ាកកាមេរីឆ្លាមមួយគ្រឿងបើកបរបញ្ច្រាស់ទិសរួចក៏បុករះម៉ូតូនៅតាមដងផ្លូវស្ថិតនៅតាមផ្លូវព្រះមុនីវងសង្កាត់បឹងត្របែកខណ្ឌចំការមនខណ្ឌចំការមននៅជាច្រមុះជ្រូកក្បាលថ្នល់គ្រោះថ្នាក់ចរាចរណ៍នៅរសៀលនៅរងាថ្ងៃច័ន្ទនេះគឺបានបណ្ដាលឲ្យមាន តាមហេតុការណ៍បានបញ្ជាក់ថាអ្នកបើកបរយន្តត្រូវប្រជាពលរដ្ឋឡោមព័ទ្ធវាយហើយនឹងប៉ុនប៉ងកំទេចរថយន្តដែលបង្កហេតុដោយឡែកគណៈកម្មាធិការសិទ្ធិមនុស្សបានធ្វើសន្និសីទកសែតមួយនៅថ្ងៃច័ន្ទនេះប្រព្រឹត្តប្រតិកម្មទៅនឹងប្រធានក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សដែលបានចេញរបាយការណ៍រិះគន់ចំពោះការប្រើប្រាស់ប្រព័ន្ធតុលាការនិងរដ្ឋសភាដាក់គំនាបលើគណៈបកប្រឆាំងគណៈកម្មាធិការសិទ្ធិមនុស្សចាត
ដែលបានចេញមកប្រកាសថ្ងៃទី 25 ខែមីនាថាលោកឆាលសាន់ទីអាហ្គោសមាជិកសភាម៉ាឡេស៊ីនិងជាប្រធាននៃក្រុមសមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សបានធ្វើខុសជាលើកទី 2 ចំពោះការប្រតិកម្មការពីរបាយការណ៍របស់លោកដែលជារបាយការណ៍រិះគន់រដ្ឋាភិបាលកម្ពុជាលោកការីមីបញ្ជាក់ថាលោកឆាលសាន់ទីអាហ្គោខុសលើកទី 1នៅត្រង់ថារបាយការណ៍នោះមិនឆ្លុះបញ្ចាំងពីការពិតនៅកម្ពុជាឡើយ ការចេញមកប្រតិកម្មរបស់លោកការីមីនេះគឺបន្ទាប់ពីAPHR បានចេញផ្សាយរបាយការណ៍មួយកាលពីថ្ងៃទី 20 ខែមីនារិះគន់ឬការធ្វើវិសាស្ត្រកម្មច្បាប់ស្តីពីគណៈបកនយោបាយកាលពីពេលថ្មីៗនេះដោយចាត់ទុកថាជាការធ្វើទុកបុកម្នេញតាមផ្លូវច្បាប់លើគណៈបកប្រឆាំងនិងបង្កើតឲ្យមានបរិយាកាសភ័យខ្លាចដែលជាសញ្ញានៃការរំលាយរបស់ប្រជាធិបតេយ្យជាប្រព័ន្ធរបស់រដ្ឋាភិបាលកម្ពុជានិងបានដាក់ការសង្ស័យចំពោះការបោះឆ្នោតនាពេលខាងមុខ ប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាបានពន្យល់ទៅកាន់ប្រធានAPHRនិងជាការឆ្លើយតបទៅកាន់របាយការណ៍នោះថាកម្ពុជាមានកម្មវិធីសមត្ថធម៌តាមប្រព័ន្ធផ្សព្វផ្សាយសម្រាប់គណៈបកនយោបាយគណៈប្រតិអាស៊ានមួយចំនួនទៀតមិនមានទេកម្ពុជាមានប្រព័ន្ធផ្សព្វផ្សាយបរទេសផ្សាយជាខាងរ៉ាភាសាប៉ុន្តែបណ្ដាប្រទេសមួយចំនួនទៀតមិនមានទេពលរដ្ឋកម្ពុជាមានសិទ្ធិបោះឆ្នោតនៅអាយុ 18 ឆ្នាំខណៈប្រទេសអាស៊ានមួ
ប្រតិកម្មជួងមរណៈសម្រាប់ប្រជាធិបតេយ្យដែលចេញផ្សាយដោយ APHR កាលពីលើកទី1អ្នកនាំពាក្យក្រសួងការប្រតិកម្មកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ប្រតិកម្មចំពោះរបាយការណ៍នោះថាគឺជាការវាយតម្លៃដ៏ខ្មៅងងឹត លោកជុំសន្តរីអ្នកនាំពាក្យក្រសួងការប្រតិកម្មកម្ពុជាបានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍ដែលចេញផ្សាយកាលពីថ្ងៃទី22ខែមីនាថាការវាយតម្លៃដែលមិនអាចជឿបាននៅក្នុងរបាយការណ៍របស់ APHR គ្រាន់តែបានឆ្លុះបញ្ចាំងពីទស្សនៈខ្មៅងងឹតរបស់បុគ្គលមួយចំនួនតូចដែលពុំបានយោងឬការពិតជាក់ស្ដែងមុននឹងធ្វើការចោទប្រកាន់ទាំងទៅទៅទិសរបស់ពួកគេ នៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់អគារសិក្សានៅខេត្តកោះចេះនាព្រឹកថ្ងៃច័ន្ទនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវដល់ប្រជាពលរដ្ឋជាអ្នកបោះឆ្នោតកុំបន្តមានការភាន់ច្រឡំជាមួយនឹងលេខរៀងចាស់ដែលបានប្រើប្រាស់នៅក្នុងការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2013បន្តទៅទៀតពីព្រោះការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់គឺមានលេខរៀងខុសៗគ្នាទៅតាមឃុំសង្កាត់ពោលគឺមិនដូចការបោះឆ្នោតថ
ក្រុមប្រឹក្សាគុំសង្កាត់បន្ទាប់មកទៀតលោកនាយករដ្ឋមន្ត្រីក៏បានអំពាវនាវផងដែរឲ្យកងកម្លាំងត្រូវរួបរួមរក្សាសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋបង្កបរិយាកាសសប្បាយរីករាយទាំងចូលឆ្នាំខ្មែរទាំងការបោះឆ្នោតហើយអ្នកនយោបាយត្រូវយកអ្នកឃោសនាទំនិញធ្វើជាគំរូសូមស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាការរៀបចំជូនដល់ញឹមសុផលខ្ញុំប្រកាសអាណាខ្ញុំក៏សូមចេញសារពីទីនេះអំ
กองกำลังประวุฒิกรุ๊ปประเภทถือสกรรมภาพพร้อมพร้อมครีดาใบรักษาสันติสุขสำนักทรัพย์สังคมเทนี้เอาไปที่วันโจชามทำไมฉลองปีชนามวอกอัตสักพุทธศักราชปีพรประมรอยหกสิบเติมชนามรกานพสักพุทธศักราชปีพรประมรอยหกสิบบุญเราได้โจชามเตยใต้เชื้อเราได้สบายเรื่อย มันแม่นเชื่อโดยเชื่อประชาคณีนุตีหายผลต่อไปนุยืนนั่งเชื่อแต่ดาวดำนาการในการบอชนาเจริญเรื่องกรมประสาคุมสังกัดอนาคตไม่เพื่อจะน่าเอาป้ารยากะในดำนาการแต่งกาโจชนะสบายดีนั่งกาบอชนาประพฤติโดยซ่อนเด็ดเพียบซ่อนเด็ดสกโดยเสรีนั่งยุติธรรมเวียนกากำเริ่มกำหายอำเภอไปเดียว ไอ้กรุ๊ปบรรดาพระนโยบายจับอ้อเพื่อสกรรมแบบเพียบได้กรุ๊ปในกรมสลัดทองยืมแต่ยกเนี่ยโฆษณาเป็นรายการเพื่อชี้กับรู้เนี่ยโฆษณาเป็นรายการคือกรอนแต่โฆษณาอ่ำปีตุ่มได้ยินระวังล้วนแต่ปนนอกแต่เกมันด้านบ่อนต้องบังอับในตุ่มหนึ่งเนี่ยแบบตีตี การบอชนอชนำปีปอนด์ดับปรำปีชนำปีปอนด์ดับปรำใบนี้นังนอมกนกกาจับอารมณ์อย่างคลั่งแตงกว่าจีบรอดขมายแตงสะกุ้มอันตรายจีดโดยแฮทากณะปะสังกูจีดนังกณะปะประชีชนกัมพูชีมีนกลมล้างปลอกเกี้ยปลอกกัดขณีนี่คือจิกาอาอ้างระบบลูกกึมสุขาประเทียนปะสังกูจีดเนื้อเป็ดได้จอดตึบสับสายพิเตยขนมเนื้อกุนยุบใบอัติเพียบสำหรับการบอชนอคุ้มสงกัดขนมแคดบันที่มีนเจยนังแคดบันน้ำบ้องเนื้อไงจานีประตูใบจีรัตพรอย่างนะลูกกึมสุขาบานทลายปรำเนี่ยก้ม โปรธาลูกจ้องเมียนกาพระโดชิวจิเมียนตามระยะการบอชนาทโดยเสรีตรำตรึ้งหนึ่งยุติทัวโดยไล่คณะกรรมการชี้ริบจำการบอชนาทบานปรับปัจจุบันอันตรายชี้ในปรกในจันทิธาหมดตัวลงไปนี้ขนมจมน้ำคุมสังกัดสำหรับเชียงมวยปอนประมุ่ยโดยสายสำหรับมวยคุมสังกัดเมียนคุมสังกัดจำนวนเชียงมวยปอนประมร้อยได้บานจับชนาทในเรียงเชื่อคณะปัจจุบันสำหรับดักเลือสำหรับชนาทในตามคุมสังกัดเรียงเรียงครูน อวัยวะจิกากับสังกัดคือเลขเรียงระบบคณะปัจจุบันได้หนึ่งเมียนในเรื่องสำหรับชนาทสำหรับการบอชนาทเจอเรื่องกรมประชาคมสังกัดชนำปีปอนด์เราประปีนั่งเข้าพลายคณีในตามคมสังกัดในมวยมวยปุ๋ยคือเหมือนโดยจิกาบอชนาทเจอต่างดำนาเรียได้พระเลขเรียงคณะปัจจุบันแต่มวยกรุ๊ปเหมือนโดยบอชนาทดูตีโดยใช้ทัตตาการจับชนาทเลขเรียงคณะปัจจุบันสำหรับการบอชนาทเจอเรื่องกรมประชาคมสังกัดทุลังจะรู้ได้สมสารประสาหลงฟังปุ๋ยเนี่ยน้อมเปียกโกจบอได้เรียบจำจูน ปนสะพอนนาจะส่งจิตเวทางนิจิกาบอชนาวเจอเรื่องกรมประชาคมสังกัดในตามคมสังกัดยันตำนักการแต่งหลายคือประพฤติในขนมคมสังกัดน้องไอ้กันบ้องไฮกากำหนดเลี้ยงมุกิดคือจิกากำหนดหลายการจับชนาวไฮกาจับชนาวนี้ตามระยะคุมมุ้ยจะคุมมุ้ยคือมันโดยเฉพาะได้ตาคุมในมือในมุ้ยมีลักษณะตา จบบัญชีนั่งไปจนกดบัญชีนั้นมันโดยคณิตได้ที่เราทาคุมคลาสจบปรามคณะปะคุมคลาสจบใบคณะปะฉะนั้นบาสันจีมีการจับชนะแต่งมวยในตุ้งจำเป็นนุ๊กคุมแต่งเงินใบคณะปะคือมันโดยคณิตจะเป็นคุมแต่งเงินสมบูรณ์คณะปะเต้จังไห้บานตายในเจ็ดวิธีกำหนดไอเมริกาจับชนะไปไล่ไปไล่ไปตามคุมสังกัดต่างๆนั่นไปจะเนธา ในเรื่องระมัดระวังในเมืองมุ้ยคืออะไรจะเลยจำนวนหนักในขนมคมสังกัดมันอาชาเงียบไปขนาดปะให้ในเรื่องแต่เราเลยสมบูรณ์ในเรื่องนั้นใครขนมจะน้อมคมสังกัดแต่งออกนั้นคือไอ้เสนอขนาดปั้นโยบายได้ตามชมจีนกุฏิเจนปฏิหารคมมุ้ยหรือก่อนสังกัดมุ้ยเมียนขนาดปะอ้วนกุฏิเจนนี่แหละขนาดทำการเรียกจอมการบอกชนะคมสังกัดอย่างไรเราครุ่นช่วย ขณะปะแต่งบุญในมงคลสังกัดอย่างไรมองเวลาจับชนะมาจับชนะนั่นคือจริงมุ้ยอาชาหนึ่งมนโลก
ក្នុងសភាឬក៏មនុស្សដែលមានអធិបតេយ្យជាងគេឬក៏មនុស្សដែលមានអធិបតេយ្យជាងគេប៉ុន្តែមិនមានអញ្ញាធម៌ទេណាបាទធ្វើការចាប់អញ្ចឹងឧទាហរណ៍គណៈបកកគាត់ចាប់ឆ្នោតនៅឃុំមួយនោះគាត់ចាប់បានលេខទី2ហើយអាចថាឃុំមួយនេះគាត់ចាប់បានលេខទី3អញ្ចឹងលេខរៀងរបស់គណៈបកនោះត្រូវបត់បែនទៅតាមការចាប់ឆ្នោតជាក់ស្ដែងបាទ យើងផ្ដើមព័ត៌មានអន្តរជាតិចេញពីកូរ៉េខាងត្បូងនៅកូរ៉េខាងត្បូងរដ្ឋអាជ្ញាបានស្នើឲ្យមានការចាប់ខ្លួនលោកស្រីអតីតប្រធានាធិបតីប៉ាគុនហេសំណើនេះធ្វើឡើងប៉ុន្មានថ្ងៃបន្ទាប់ពីចៅក្រមបានធ្វើការចោទសួរលោកស្រីក្នុងសំណុំរឿងពុករលួយនិងការរំលោភអំណាចគឺជាសំណុំរឿងដែលធ្វើឲ្យលោកស្រីខ្ទាតចេញពីដំណែងជាស្ថាពរការពីដើមខែមីនាកន្លងទៅគេនៅមិនទាន់ដឹងថាតើតុលាការក្រុងសេអ៊ូលនិងសម្រេចចិត្តយ
จับขลุ่นปีบัดปกระลุยยืนสับกุญกุนทีระ มีนายุหกสิบแปดฉน้ำหนึ่งบานเกียรติปีดำนายประเทศในทวีปใดเกียรติสถาโปแมนแต่ลูกใส่ปากกุนเฮนในบรรทอนรวยขลุ่นปีสำนักจุฬาการในลอยเตตามระยะสิกใดประกาศป้อนเมียนมุ่ยระบอบรัฐยาเนี่ยไทยจันนี่รัฐยาบานเตรียมที่เอาเมียนกาจับขลุ่นลูกใส่ดอยเลือกยกหัดพ่อเตอร์ปัญจลธาลูกใส่บานประพฤติกรมหัวโกงทุนหัวเจี๊ยนคงเป๊กการอำนาจได้มันอายอดเอาอ้อยบานเตกรมหัวโกงแต่งลูกรวมเมียนการรวมลูกอำนาจการปราศจากประเทศในตะไบตัวตัวสำนกปีกรมหุ่นรวง
ដើម្បីបញ្ជាក់ពីសំណើចាប់គ្រោះលោកស្រីប៉ាក់គុនហេនោះគឺមានភស្តុតាងចាប់ប្រកាន់ជាច្រើនត្រូវបានចងក្រងឡើងតែជនជាប់ចោទបានច្រើនចោលហើយអាចនឹងមានការប៉ុនប៉ងកំទេចភស្តុតាងទាំងនោះចោលទៀតផង សូមរំលឹកជូនឡើងវិញថារឿងអាស្រូវពុករលួយនឹងការរំលោភអំណាចរបស់លោកស្រីប៉ាក់គុនហេបានជាប់ពាក់ព័ន្ធផ្ទាល់នឹងលោកស្រីចយសុនស៊ីលដែលជាមិត្តជិតដិតរបស់លោកស្រីនិងដែលកំពុងជាប់ឃុំឃាំង ក្រុមអ្នកស៊ើបអង្កេតបានយល់ឃើញថាបើឃុំខ្លួនលោកស្រីចយសុនស៊ីលក៏ត្រូវឃុំខ្លួនលោកស្រីប៉ាក់គុនហេដែរបើពុំនោះសោតទេវាពិតជាផ្ទុយនឹងគោលការណ៍សមធម៌ យ៉ាងណាក៏ដោយគេនៅបន្តដឹងថាតើតុលាការក្រុងសេអ៊ូលនឹងសម្រេចចិត្តយ៉ាងណាទេចំពោះសំណើចាប់ខ្លួនលោកស្រីប៉ាក់គុនហេរបស់រដ្ឋាភិបាលតែបើតុលាការយល់ស្របនោះលោកស្រីប៉ាក់គុនហេនឹងក្លាយជាអតីតប្រធានាធិបតីកូរ៉េត្បូងទី3ដែលត្រូវបានចាប់ខ្លួនក្នុងបទពុករលួយនិងរំលោភអំណាចអង្គការសហប្រជាជាតិបានបើកកិច្ចចរចាដំបូងបង្អស់នៅថ្ងៃច័ន្ទនេះស្តីពីការលុបបំបាត់ចោលទាំងស្រុងកម្មវិធីអាវុធនុយក្លេអ៊ែ
ប្រទេសមានអាវុធនុយក្លេអានុទេតើសន្ធិសញ្ញាអាចកើតចេញជារូបរាងនិងមានប្រសិទ្ធភាពដែរទេយើងនឹងវិលមកស្ដាប់បទអន្តរកម្មរបស់អ៊ីលសុកមីងនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនាពេលបន្តិចទៀត នៅក្នុងប្រទេសអឺរ៉ាក់កម្លាំងសម្ព័ន្ធមិត្តអន្តរជាតិដឹកនាំដោយសហរដ្ឋអាមេរិកបានទទួលស្គាល់ពីការស្លាប់ជនស៊ីវិលនៅក្នុងប្រតិបត្តិការទម្លាក់គ្រាប់បែកប្រឆាំងពួកជីហាតអង្គការរដ្ឋអ៊ីស្លាមនៅទីក្រុងមូស៊ូលកាលពីថ្ងៃទី15មីនាកន្លងទៅមានបញ្ជាក់ថាមានបញ្ជាការទ័ពអាមេរិកប្រចាំតំបន់មជ្ឈមបូព៌ាបានចាត់ទុកការស្លាប់ជនស៊ីវិលនៅទីក្រុងមូស៊ូលជាសោកនាដកម្មដ៏រន្ធត់ហើយសន្យាបើកការស៊
ដែលលោកឧត្តមសេនីយ៍អាមេរិកកាំងយូវូតែលបានចាត់ទុកការស្លាប់ជនស៊ីវិលនៅក្រុងមូស៊ូលជាសោកនាដកម្មដ៏រន្ធត់តែលោកវូតែលមិនបានបញ្ជាក់ចំពោះការទេពីអ្នកទទួលខុសត្រូវលើការទម្លាក់គ្រាប់បាយសម្រាប់ជនស៊ីវិលក្នុងទីក្រុងមូស៊ូលនោះ អ្វីដែលលោកវ៉តែលបានសន្យាគឺការបើកការស៊ើបអង្កេតមួយដើម្បីស្វែងរកការពិតនិងបន្តចាត់វិធានការពិសេសដើម្បីជៀសវាងកុំឲ្យមានព្រឹត្តិការណ៍របៀបនេះកើតមានជាថ្មីម្ដងទៀតយោងតាមក្រុមអ្នកទទួលខុសត្រូវអ៊ីរ៉ាក់និងក្រុមសាក់សីប្រតិបត្តិការផ្លូវអាកាសលើទីក្រុងមូស៊ូលនារីយ៉ាពេលចុងក្រោយនេះបានបណ្ដាលឲ្យស្លាប់ជនស៊ីវិលជាច្រើនអ្នកមានការលើកឡើងថាមានស្លាប់រហូតដល់រយអ្នក
ប៉ុន្តែគេគ្មានតួលេខផ្លូវការណាមួយដែលបញ្ជាក់ពីចំនួនអ្នកស្លាប់ពិតប្រាកដហើយក៏គេគ្មានប្រភពអ្វីដើម្បីផ្ទៀងផ្ទាត់ដែរ សូមជម្រាបជូនថាកម្លាំងសម្ព័ន្ធមិត្តអន្តរជាតិដឹកនាំដោយអាមេរិកបានបន្តវាប្រហារផ្លូវអាកាសឬតំបន់មួយនៅទីក្រុងមូស៊ូលដែលកំពុងកាន់កាប់ដោយពួកជីហាត់អង្គការរ៉ាឌីស្លាមតែក៏កំពុងមានពលរដ្ឋរស់នៅទីនោះប្រមាណជា 60,000 អ្នកដែរអញ្ចឹងហើយបានជាបរិបទទាំងនោះមានអារម្មណ៍ថាពួកគេត្រូវបានគេទុកចោលមិនយកចិត្តទុកដាក់នឹងមើលស្រាលចំពោះជីវិតរបស់ពួកគេម្យ៉ាងទៀតមានជនស៊ីវិលទាំងគ្រួសារគ្រួសារត្រូវបានពួកជីហាត់អង្គការរ៉ាឌីស្លាមប្រើជារបាំងដើម្បីបញ្ជៀសការទម្លាក់គ្រាប់បែកពីកម្លាំងសម្ព័ន្ធអាមេរិកពួកគេនឹងត្រូវពួកជីហាត់សម្លាប់ចោលបើហ៊ានរត់ចេញពីលំនៅឋានដែលពួកជីហាត់កំពុងជ្រកកោនជាមួយ ជាទូទៅនឹងដើម្បីក្របួយកពួកជីហាត់ដែលយកជនស៊ីវិលធ្វើជារបាំងតបអ៊ីរ៉ាក់បានអំពាវនាវរកជំនួយផ្លូវអាកាសពីកម្លាំងសម្ព័ន្ធមិត្តអន្តរជាតិលោកស្រីបែលគីវីលអ្នកស្រាវជ្រាវប្រទេសអ៊ីរ៉ាក់បានបរិហារលើយុទ្ធសាស្ត្ររំៀបនេះដោយចាត់ទុកជាយុទ្ធសាស្ត្រមិនគិតគូរពីសន្តិសុខជនស៊ីវិល ដោយការរំពឹងទុកលោកស្រីឡាំការីមនុស្សស្និទ្ធនឹងទីក្រុងប៉េកាំងនៅថ្ងៃអាទិត្យម្សិលមិញបានឈ្នះឆ្នោតដោយសម្លេងគាំទ្រមួយពាន់ពីរយអ្នកក្លាយជាប្រមុខរដ្ឋដឹកនាំថ្មីនៅទីក្រុងហុងកុងលោកស្រីឡាំការីជាស្ត្រីដំបូងគេដែលចូលដឹកនាំក្បាលម៉ាស៊ីនរដ្ឋាភិបាលហុងកុងដែលធ្លាប់ថាត់ក្រោមការកាន់កាប់របស់អង់គ្លេសជាង100ឆ្នាំហើយផ្ទេរមកឲ្យចិនវិញការពីរ20ឆ្នាំមុនប្រមុខរដ្ឋាភិបាលថ្មីហុ
ីក្រុងប៉េកាំងនិងពលរដ្ឋហុងកុងសេរីនិយមវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តលោកអ្នកនឹងបានស្ដាប់ដំបងគឺជាអ្នកទីភាប្រចាំថ្ងៃដែលរៀបចំជូនដោយសិលវិរៈថ្ងៃនេះភិរៈបានជួបលោកជាសំអាងដែលលើកឡើងថាកម្ពុជាវិនិយោគព្រៃឈើនិងបង្កើនផលិតផលព្រៃឈើនៅកម្ពុជាក្រោយមកគឺជាអ្នកទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះសម្ដែងនឹងចូលខ្លួនមកអន្តរការគមជុំវិញដំណើរឈួតរកការហាមឃាត់អាវុធលើជាការទាំងស្រុងបន្តមកលោកអ្នកនឹងបានស្ដាប់នាទីបទជោគការដែលរៀបចំជូនដោយអមលវិននិយាយអំពីការមើលឃើញថាយុវជនត្រូវបានអ្នកនយោបាយបោកចុងបញ្ចប់គឺជានាទីភូមិសាស្ត្រនយោបាយរបស់ Zhong Phong Sultan ដែលវិភាគអំពីអត្តពលសេដ្ឋកិច្ចជប៉ុនខុសចោះទូទិដ្ឋាននិយមនៃសង្គមជប៉ុនកាលឡើងភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅរាត្រីនេះគឺលោកជាសំអាងអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលការពារនិងអភិរក្សធម្មជាតិនៃក្រសួងបរិស្ថានថ្មីៗនេះក្រសួងបរិស្ថាននិងក្រសួងកសិកម្មមានគម្រោងរៀបចំកម្មវិធីវិនិយោគព្រៃឈើនៅកម្ពុជាលោកជាសំអាងបានឲ្យដឹងថាកម្មវិធីវិនិយោគព្រៃឈើនេះនឹងត្រូវអនុវត្តនៅតំបន់មួយចំនួននៅក្នុងប្រទេសកម្ពុជានាឆ្នាំ2018ខាងមុខហើយលោកបានបង្ហាញក្តីសង្ឃឹមថាការអនុវត្តកម្មវិធីនេះនឹងទទួលបានជោគជ័យលោកជាសំអាងបញ្ជាក់ថាកម្មវិធីនេះនឹងបង្កើនផលិតកម្មព្រៃឈើនៅកម្ពុជាជាបន្តសូមអញ្ជើញស្ដាប់បទសម្ភាសន៍រវាងសឿងភិរៈនិងលោកជាសំអាងតាមពីដើមខែមីនាកន្លងទៅនេះគឺក្រសួងបរិស្ថាននិងក្រសួងកសិកម្មគាត់បានរៀបចំសិក្ខាសាលាពិគ្រោះយោបល់ដើម្បីប្រមូលផ្ដុំធៀបចូលពីអ្នកពាក់ព័ន្ធសម្រាប់បំពេញបន្ថែមលើសេចក្តីព្រៀងសំណើរៀបចំកម្មវិធីវិនិយោគព្រៃឈើដើម្បីចង់ដឹងថាអ្វីជាការវិនិយោគព្រៃឈើវិទ្យុបារាំងអន្តរជាតិនិងជួបសម្ភាសអាយឧត្តមជាសំអាងអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលការពារនិងអភិរក្សធម្មជាតិនៃក្រសួងបរិស្ថានខ្ញុំសូមជម្រាបសួរអាយឧត្តមបាទបាទអាដាមជាដំបូងអាដាមអាចពន្យល់បានទេថាអ្វីទៅជាកម្មវិធីវិនិយោគព្រៃឈើបាទកម្មវិធីព្រៃឈើនេះជាកម្មវិធីមួយដែលយើងក៏កសាងកម្មវិធីគ្រប់គ្រងទុនធានព្រៃឈើនេះឲ្យមានបើនិរន្តរភាពហើយការគ្រប់គ្រងនិរន្តរភាពនេះគឺសំខាន់ទីមួយគឺយើងធានានៃការអភិរក្សជីវៈចម្រុះនិងទុនធានឬក៏ទុនធានធម្មជាតិទីពីរការបង្កើនផលិតកម្មព្រៃឈើបើនៃថាតំបន់ព្រៃឈើដែលរីករាលហ្នឹងគឺយើងត្រូវតែមានការស្ដារព្រៃឈើហ្នឹងឡើងវិញដើម្បីធានានៃការទុនធានព្រៃឈើអ្នកប្រាស្រ័យក្នុងស្រុក
บ่ถึงงานอนาคตไทยมวยวิจิตรที่ 2 กรรมการเงียบเซ็งเซ็งเตียดในក្នុងតំបន់នៃគាត់មានលទ្ធភាពគាត់មានបាទដូចឯតំបន់លើកឡើងខាងដើមមិនអញ្ចឹងគឺលើកស្ទួយឬក៏ការប្រែឡើងវិញតំបន់តើមានប្រៃឈើនឹងសឹករិចរិលតើធ្វើរបៀបបែបណាក្នុងកម្មវិធីវិនិយោគប្រៃឈើនឹងបាទយើងទីមួយយើងទីមួយការតំបន់ប្រៃដែលមានស្រាប់នឹងនិយាយទៅការពារថាតើមិនកាត់បន្ថយនៃការបាត់បង់នៃទីរើសព្រៃឈើ ទីទីតំបន់រិទ្ធិរើយើងត្រូវធ្វើការងារដំស្ដារឡើងវិញដំស្ដារឡើងវិញការដំស្ដារឡើងវិញនេះគឺថ្មីត្រូវជំនឿទៅជឿនឹងបើកកកឡើងវិញការកកឡើងវិញជំនឿទៅជឿនេះគឺសារៈអនាគតនៃការប្រើប្រាស់ក្នុងស្រុកហើយពួកយើងមិនអាចខ្វះជំនឿទៅប្រើទៅការក្នុងអនាគតបានទេអញ្ចឹងទេយើងតំបន់រិទ្ធិរើទាំងប្រមាណយើងទំនិតទៅធានកាលណាបានស្ដារឡើងវិញហើយស្ដារនឹងស្ដារមានតាមវិធីសាស្ត្រាគឺស្ដារតាមទឹកដំចូលនៅ តាមជឿទៅក្នុងស្រុកក្នុងប្រៃទីដើមក្នុងកណ្ដាំជឿដែលមួយចំនួនដែលអាចជឿចំនួនអាចដោះរយៈពេលលឿនកណ្ដាំនេះគឺយើងមានការចំនួនមានការចូលរួមពីសហគមន៍មូលដ្ឋានដើម្បីគាត់ដាំចូលរួមការស្ដារទីជឿនេះដើម្បីធានាការទទួលផលប្រយោជន៍ពីកម្មវិធីនេះហើយមួយវិញទៀតក៏អាចជួយជំរុញវិស័យឯកជននិងការងារដាំជឿនឹងដែរ បាទឯកឧត្តមតើកន្លងមកក្រសួងបរិស្ថានឬក៏ក្រសួងកសិកម្មនឹងធ្លាប់មានកម្មវិធីវិនិយោគប្រៃឈើបែបនេះទេបាទយើងអត់មានទេបាទអត់មានទេកម្មវិធីវិនិយោគប្រៃឈើបាទយើងនិយាយពាក្យនិយាយទីហ្នឹងវាដូចជាមិនបរិស្ថានឬតែពាក្យវិនិយោគវិនិយោគតាមតែកម្មវិធីវិនិយោគហ្នឹងគឺជាកម្មវិធីមួយដែលក៏ជំនួយពីដៃគូអភិវឌ្ឍន៍ពីដៃគូអភិវឌ្ឍន៍ដើម្បីយកមកធ្វើជាទុនក្នុងការគ្រប់គ្រងប្រៃឈើដល់អំពីមរណភាពតាមរយៈ
ដែលមានការផ្ដល់មុខរបរថ្មីជាពិសេសគឺមុខរបរនៃការចូលរួមក្នុងការងារការមុខរបរទៅជាជាចរកម្មជាតិហើយនឹងការបង្កើនវត្តភាពផលិតកម្មកសិកម្មក្នុងតំបន់របស់គាត់មានការចូលរួមនិងការចូលរួមនៃការរកទីផ្សារផលិតផល បាទជាការរំពឹងទុកថាតើការអនុវត្តកម្មវិធីវិនិយោគព្រៃឈើនៅពេលខាងមុខនឹងអាចនឹងជួយស្រោចស្រង់ជីវិតព្រៃឈើកម្ពុជាបានឡើងវិញទាំងស្រុងទេបាទនេះជាខ្ញុំជំរាបជូនថាការកម្មវិធីវិនិយោគព្រៃឈើនេះជាផ្នែកមួយដែលចូលរួមក្នុងអនុវត្តគោលនយោបាយការគ្រប់គ្រងព្រៃឈើបរិស្ថានរបស់រាជរដ្ឋាភិបាលរាជរដ្ឋាភិបាលរាជនាមជាមានការផែនការនៃការយុទ្ធសាស្ត្រនៃការគ្រប់គ្រងព្រៃឈើដែរ ក៏ពលជាទៅជាជំនាញធម្មជាតិអញ្ចឹងកម្មវិធីវិនិយោគព្រៃឈើនេះជាផ្នែកមួយនៃការចូលរួមក្នុងការអនុវត្តគោលនយោបាយក៏ដូចជាយុទ្ធសាស្ត្រការងារគ្រប់គ្រងព្រៃឈើឬប្រតិកម្មធម្មជាតិហើយកម្មវិធីយើងតែចូលជំនាញជូនថាកម្មវិធីវិនិយោគព្រៃឈើនេះយើងកំពុងតែសិក្សាទេមិនទាន់បានទទួលនៅសកលសញ្ញាអនុវត្តទេគឺថាសិក្សាទៅដោយការអនុវត្តនោះយើងមិនអាចអនុវត្តទូទាំងប្រទេសទេយើងអនុវត្តតំបន់ណាមួយផ្នែកណាមួយ นี่มันไปชื่อปัจจัยอาจก็ประกอบเจริญขายไปกรรมที่นี่จะคำเรื่องทางบ้านจุกใจผู้ให้ได้บ้านจุกใจโดยยืนการเงียบกุ้งการเงียบอะไรยืนทัวร์นี่คือยืนบ้านประตูในตัวสนามแข่งสรองที่เลือกการเงียบกุ้งแต่ในท่ายืนนึงเป็นนักเลือกเทียบเซ็นเซ็นเจ็บจีจ้าในยืนอาชูบ้านเป็นยังจ้องเป็นยังจ้องในท่ายืนปลายคลายที่กรรมเทียบโจไปกับชื่อแต่ยืนโจไปอะไรกาตีโจไปกับชื่อจะไม่เอาจะโน้โจไป ดับไม่น้อมพิวน้อมเตโจทำไมโรคจะเอาไว้บัดอดัมจองไอ้อดัมช่วยบัญชีอัจฉริยะมาเรื่องการปีเปรย์เชื้อจมูกหนึ่งการวินิจโยเปรย์เชื้อตาแต่ปีนั้นจองมีอัตโนมัติโดยมันได้อดัมอาจช่วยบัญชีอัจฉริยะติดติดบัดปีวินิจโยนั้นการปีนั้นประมาณวินิจโยนั้นวินิจโยเพื่อการปีในอัจฉริยะเชื้อนี่ บางนะฮะใบกู้อภิวัตน์ตลอดสามปีนอายุจำเป็นอะไรก็อายุนึงยอมเอาวิญญาณเจริญการการพิจารณาประเด็นเพียงเจริญนี่มันแปลงวิญญาณเจริญการนี้เกิดจิตอายุนี่บัดจังมีในทางการวิญญาณการพิจารณาวิญญาณเจริญการการพิจารณาประเด็นนั้นสร้างเป็นชื่อปฏิเดินบัดไอ้นั้นวิญญาณเจริญการ
ប្រកាសទីទៀតរបស់ពិធីជនកាត់បន្ថយការពឹងផ្អែកអត្រាពីលើលំនៅឋានជាតិដោយបង្កើនមុខចំណូលថ្មីមុខរបរថ្មីមុខរបរថ្មីនេះគឺថាជំនួយនៃការបង្កើតអេកូទេសចរជំនួយនៃការការផលិតកម្មកសិកម្មនៅតំបន់គាត់ហ្នឹងហើយនឹងចូលរួមចំណែករកទីផ្សារជូន ថាកុំមូលថាបាទអាដាមកន្លងមកហ្នឹងគឺក្រុមសកម្មជនដែលគាត់ជាអ្នកការពារព្រៃឈើគាត់បានលើកឡើងថាការកាត់បំផ្លាញព្រៃឈើទ្រង់ទ្រាយធំនៅក្នុងប្រទេសកម្ពុជាហ្នឹងបានថយចុះប៉ុន្តែសកម្មភាពកាប់ឈើជាលក្ខណៈគ្រួសារគឺនៅតែមាននៅឡើយចំពោះអាដាមមិតាសកម្មភាពកាប់ឈើជាលក្ខណៈគ្រួសារអាចនឹងត្រូវកាត់បន្ថយទេប្រសិនបើកម្មវិធីវិនិយោគព្រៃឈើហ្នឹងត្រូវដាក់ឲ្យអនុវត្តបាទ ក្មេងហើយមានជាគោលនយោបាយនិងជាយុទ្ធសាស្ត្រនៃការគ្រប់គ្រងព្រៃឈើនេះគឺយុទ្ធសាស្ត្រនៃការកាត់បន្ថយការពឹងផ្អែករបស់កាក់ឈើមូលដ្ឋាននឹងទៅលើព្រៃឈើដោយជំរុញឲ្យគាត់នឹងមិនពឹងផ្អែកលើព្រៃឈើទៅលើមុខរបរកាប់ប្រមូលផលរបស់ព្រៃឈើទេគឺបង្វែរជាទស្សនៈហ្នឹងមកចូលរួមលើការងារអភិរក្សការពារដោយប្រើប្រាស់មុខរបរដូចជាទេចរធម្មជាតិឬក៏ជំរុញ ในผลิตกรรมกิจกรรมในตำบลกวดนี้อ่อนบานกระเบิดปูไอ้นั้นโรงพยาบาลกวดแต่โรงพยาบาลนี่เยอะกับปงใจเมื่อรัฐเทียบใบคู่ยึดตะพอนันเนียนยึดตะแคร์คือเตียงองค์การสกุลสิเวลแต่ไอ้นั้นคือเตียงกระตุ้นทางเศรษฐกิจช่วยจุ่มรุ่นการนี้นั่งไอ้มือยึดที่นั่งบัตรชาติอะไรคือประกันในสมรรถเทียบบอกว่าคู่มือทางประกันสมรรถเทียบนั่นคือสวัสดีพิจิตรเนี่ยจะไม่อาจจะสวัสดีพิจิตรเนี่ยเมื่อก่อนนั่งเอายี่ห้อม่วง ยังชุ่มใจเนี่ยไหมสำหรับที่จีจีเนี่ยนี่คืออาจจะรบบุกระบอกไปใส่บ้านไกลที่จีจีเนี่ยโจ้ไปกับชื่อนี่อันนี้ได้ไปช่วยต่อขึ้นไอ้กรรมที่วิญญาณเชื่อนี่อาจจะช่วยในออกแต่ออกนู่นได้เอาไว้ได้ตุสนาวิสัยบอกกระทรวงป่าทานของกรมดินนะอาดอมอาจจะเรียกจูนมันสำหรับช่วยบางอันตรายบ้านที่ถัดตากรรมที่วิญญาณเชื่อนี่อาจหนึ่งอันอวัตอันเปลนาได้หรือก็ชนะนาได้บ้าง ตอนสมัครที่อะไรนี้ยึดจำเรียกจำตัวสนามบินแต่ยูมานอาคารนี้เรียนกระทรวงป่าการกระทรวงการจัดการมวยหนึ่งตำแหน่งเอกเนียร์ที่ดีเอดีดีให้นั่งอยู่อันดีที่อันที่สามนี่ตัวจะเป็นจำตัวสนามบินในที่จำที่อยู่ในเชนีในกองที่อยู่ไปเชนีอย่างเดียวคือบอกว่าหาหรือว่าสิ่งตอนดีซีในตัวมวยก็เป็นที่พบโลกและไม่ต้องการความโตและเพื่อจะต้องการความโตให้ยึดจำที่กัมพูชี นั่นติงดิ้งวันนี้ครับคือจะพังการในอนุวัตก็ที่บ้านจะตัวพังการอนุวัตหายมาเยอะตัวผลิตการจะมาอนุวัตยืนสังคมทายืนนั่งอาชุดต้อนนั่งเตะกาปีในไทยประมวยชั่งนั้นไออาจะตอบรอกที่อาชนามนั่งอนุทรจำก็ยืนนั่งอาเด็กจำกัมพีวิญญาณนั่น บ้านเจ้าเมนเทาอาดอาดอวัตนั่งคือประหารจีนเลิกชนะปีปอนด์ดับลงไปขมุกนี่อาจีปอนด์ดับลงอาจีมองเลยฮะแต่ยืนขณะอาจีนั่งคนเดิมเหมือนตอนที่มาให้เราเมื่อสิบปีก่อนอยากไม่เคยเลยการเรียนโจรมในการเรียนช่องนั้นนั่นการถึงจะเจ็บลงไปคือมาปีปอนด์อาดอมจีสมดุลจงกล้าวตากระทรวงปฏิทานปัจจุบันนี้มีตัวเลขจำนวนประชากรในประเทศที่ถัดตาในสอบประมาณได้บ้างใช่ตรงจุดนี้จูนท่ายืนอะไรนี่ยืนประมาณการที่ยืนนี่ มันการปีแต่มันสำหรับสำหรับเชื่อทาโปมันเอาปีนี่คือยืนเรียนในตัวเชื่อนี่ประมาณตอนมีประชาชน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 ประมาณตอนมีประ
ายนี้ตลอดปีนี้ที่ยังมาประกาศต้องมีจอดมาใส่สับปะรดหลายแห่งบาดใส่สับปะรดหม้อนั่นเรียนไปประมาณตัวเรียนแถมใส่ให้ไปเรียนมาภายในที่ติดน้องในน้องสมัครเข็มประสูกิจกรรมบาดอายุสมพงศ์เพื่อการรู้นี่เราไม่หยุดจำมาตัวเลยของเราเพื่อชื่อกิจกรรมประเทศนี้มาซาตาออฟเป็นไฮคิมโซมันจับบัตรสมพีจิมวยแอดัมจีสมแองแต่ปนัสันสมจิมเรียบจูนเมื่อได้สตาร์ทแอดัมจีสมแองจีอาแกนยุในอาแกนยุกทานรัตบาลกาปีหนึ่งอภิเดชทอมจีในกระทรวงปฏิทานคิมโซมออกก้นหนึ่งสมจิมเรียบดีไอดับมันบ้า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 ออกก้น
កម្មវិធីនេះសហការឧបត្ថម្ភដោយឱសថគីណាលគីណាល១សម្រាប់ការឈឺចុកចាប់ 1គីណាលកូឌីអ៊ីនសម្រាប់ព្យាបាលការឈឺចុកចាប់ខ្លាំងដូចជាឈឺក្បាលខ្លាំងឈឺធ្មេញខ្លាំងផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបង្ហាញ
ដែលមានសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហករណ៍សារីរៀងខ្មែរលោកបានឡាយផ្លៃឈើស្រស់ស្រស់ដល់គ្មានជាតិគីមីពុលតេតងទូរស័ព្ទលេខ 0777 299 3965និង 0125 3965នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃនេះរាត្រីនេះយើងនឹងពិនិត្យទៅលើដំណើរឆ្ពោះទៅរកការហាមឃាត់អាវុធនុយក្លេអែរទាំងស្រុងគឺសម្រាប់អ្នកផ្ដួចផ្ដើមកម្រិតការចរចាឈានទៅបង្កើតសន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអែរគឺជាមជ្ឈបាយតែមួយគត់ដើម្បីកាត់បន្ថយហានិភ័យនៃគ្រោះថ្នាក់ក្នុងសង្គ្រាមប៉ាវ៉ាណូប្រឡាយលោកក៏ប៉ុន្តែការចរចានេះប្រព្រឹត្តទៅដោយគ្មានវត្តមានក្រុមប្រទេសមហាអំណាច
អង្គការសហប្រជាជាតិបានបើកកិច្ចប្រជុំនៅថ្ងៃនេះស្តីពីការលុបបំបាត់ចោលអាវុធនុយក្លេអ៊ែរទាំងស្រុងនៅទូទាំងពិភពលោកដោយមានប្រទេសជាង 100 ចូលរួមតើជាកិច្ចចរចាអ្វីហើយមានកម្មវត្ថុយ៉ាងណាខ្លះដែរសុកវិញ ចាសសភាអង្គការសហប្រជាជាតិបានបើកការចរចានៅថ្ងៃនេះសង្ឃឹមថាទៅថ្ងៃមុខពិភពលោកនឹងមានសន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែរមួយដូចជាសន្ធិសញ្ញាហាមឃាត់ការប្រើប្រាស់គ្រាប់មីនហាមឃាត់ការប្រើប្រាស់អាវុធគីមីលក្ខណៈឡាហើយសន្ធិសញ្ញានេះនឹងមានតម្លៃជានិរន្តរ៍ចាប់បង្ខំឲ្យប្រទេសជាសមាជិក គោរពតាមពលគឺលោកបំបត្តិនុយក្លេអ៊ែរដល់មហាគ្រោះថ្នាក់ចោលគំនិតដូចផ្ដើមចងចោចាលោកបំបត្តិនុយក្លេអ៊ែរនេះបានកើតឡើងតាំងតែពីជិត4ឆ្នាំមកហើយសភាតាមរយៈសំណើរបស់ប្រទេសន័រវែសមិចស៊ីកកូស្តារីកានិងប្រទេសអូស្ត្រីសប្រទេសទាំង4នេះងឿងណាយហើយគំធុញទ្រាន់នឹងឃើញពិភពលោកមិនគោរពមាត្រា4នៃសន្ធិសញ្ញាមិនរីកសាយពីនុយក្លេអ៊ែរដែលបានចុះហត្ថលេខានិងចូលជាធរមានតាំងតែពីឆ្នាំ1996ហកសប្រាំបីមកហើយក្រោយពីប
ដឹកនាំធ្វើការចរចាក៏ប៉ុន្តែសុភ័ក្រនៅពេលដែលការបោះឆ្នោតសម្រាប់ចាប់ដើមចរចាឈានឆ្ពោះទៅរកការបង្កើតសន្ធិសញ្ញាការពីខែធ្នូឆ្នាំ2016កន្លងទៅថ្មីៗនេះប្រទេសមហាអំណាចនិងប្រទេសមាននុយក្លេអ៊ែរមួយចំនួនធំដូចជាសហរដ្ឋអាមេរិកបារាំងអ៊ីស្រាអែលអង់គ្លេរុស្ស៊ីបានមានគ្នាបោះឆ្នោតប្រឆាំងនឹងការចរចានេះឯចិនឥណ្ឌាប៉ាគីស្ថាននាំគ្នាបោះឆ្នោតអនុប្រវេតសូម្បីតែជប៉ុនក៏បោះឆ្នោត
ដែលមានអាវុធនុយក្លេអ៊ែរនៅឆ្នាំ1945គួរតែគាំទ្រការចរចានេះប៉ុន្តែបែរជាបោះឆ្នោតប្រឆាំងនឹងការចរចានេះទៅវិញពិតជាគួរឲ្យខ្ញាក់បើមែនសុខមិញ ចាស់វិមានហើយសភៈសម្រាប់ក្រុមប្រទេសមហាអំណាចដែលមានអាវុធនុយក្លេអ៊ែរហើយពួកគេត្រូវប្រឹងការពារអាវុធដែលមានស្រាប់និងមិនចង់លុបបំបាត់វាចោលទោះបីជាដឹងថាប្រវត្តិភេទនេះអាចបន្សល់ទុកនៅផលវិបាកធ្ងន់ធ្ងរប្រសិនបើមានសង្គ្រាមព្រោះពីព្រោះថាវាអាចប្រឡាយលោកទាំងមូលបានយ៉ាងណាក៏ដោយក៏ក្រុមប្រទេសមហាតែឯចំណែកក្រុមប្រទេសមហាអំណាចនុយក្លេអ៊ែរតូចធំនោះគេមានការបញ្យល់ថាគឺជាអាវុធនុយក្លេអ៊ែរសម្រាប់
ប្រទេសជាសត្រូវមានន័យថាគឺជាអាវុធសម្រាប់បញ្ជាសង្គ្រាមនុយក្លេអែរតែជប៉ុនវិញបើទោះបីជាគ្មានអាវុធនុយក្លេអែរហើយខ្លួនឯងទៀតធ្លាប់រងគ្រោះដោយផ្ទាល់ពីអាវុធនេះតែបែរជាសោកចិត្តបោះឆ្នោតប្រឆាំងទៅវិញពីព្រោះតែជប៉ុនមានហេតុផលមួយគឺការព្រួយបារម្ភខ្លាំងពេកព្រួយបារម្ភអីសភៈគឺព្រួយបារម្ភដោយកម្លាំងឃើញថាគ្មានការស្រុះស្រួលគ្នានៅក្នុងការចរចានេះទេដូច្នេះគិតថានឹងអាចមាន ខ្លាចមានផលប៉ះពាល់ដល់កិច្ចព្រមព្រៀងរំសាយនុយក្លេអែរដែលមានជាធរមានរួចរាល់ទៅហើយក៏ប៉ុន្តែសភាពទូបីជាមហាអំណាចនុយក្លេអែរតូចធំឬក៏ជប៉ុនបោះឆ្នោតប្រឆាំងក្តីក៏ក្រុមប្រទេសនាំមុខក្នុងការចរចាសន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអែរនេះដូចជាអូស្ត្រីអៀរឡង់មិចស៊ីប្រេស៊ីលអាហ្វ្រិកខាងត្បូងនិងស៊ីអេតព្រមទាំងអង្គការក្រៅរដ្ឋាភិបាលផ្សេងៗទៀតជាង200មិនរៀបថយឡើយ ហើយប្រឹងជំនះបើកការចរចានៅថ្ងៃនេះនៅអង្គការសហប្រជាជាតិធ្វើម៉េចនាំគ្នារត់
ទៅមុខបង្កើតសន្ធិសញ្ញាឲ្យបានពីព្រោះពួកគេយល់ថាស្ថានភាពបច្ចុប្បន្នលែងអនុគ្រោះហើយពេលវេលាកាន់តែខ្លោចការគម្រាមកំហែងមានកាន់តែច្រើនមានកូរ៉េខាងជើងផងណារដ្ឋាភិបាលអាមេរិករបស់លោកត្រាំក៏ពិបាកស្មានទៀតគិតតែចង់តែធ្វើទំនើបកម្មអាវុធនុយក្លេអ៊ែរ បើឧបមាថាការចរចានេះសម្រេចបង្កើតជាសន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែរបានលើរវាងមួយឆ្នាំឬក៏ពីរឆ្នាំទៀតបើឧបមាថាការចរចានេះបង្កើតបានជាសន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែរបានលើរវាងមួយឆ្នាំឬក៏ពីរឆ្នាំទៀតតើសន្ធិសញ្ញាបែបនេះអាចមានប្រសិទ្ធភាពនិងមានខ្លឹមសារដែរឬទេបើគ្មានមហាអំណាចនិងក្រុមប្រទេសដែលមានអាវុធនុយក្លេអ៊ែរចូលរួមផងនោះសូមវិញ ចាសសន្ធិសញ្ញាមានសំឡងច្រើននិងអាចកើតចេញជារូបរាងមែននៅពេលដែលដំណើរការចរចាត្រូវបិទបញ្ចប់ពីព្រោះក្រុមអ្នកចូលរួមដែលយើងដឹងហើយថាសិតតែជាអ្នកដែលគ្រប់គ្រងការលុបបំបាត់នុយក្លេអ៊ែរស្រាប់ទៅហើយក៏ប៉ុន្តែដោយដែលសុភ័ក្រលើកឡើងនៅចោទជាសំណួរអញ្ចឹងថាតើប្រសិទ្ធភាពនិងខ្លឹមសារនោះវាមានកម្រិតណានេះវាគឺជារឿងមួយផ្សេងទៀតក៏ប៉ុន្តែយ៉ាងណាក៏ដោយសុភ័ក្រក៏វាមិនសូវមានតម្លៃដែរពីព្រោះ
thomen có bản tay mà tôi bị promo đồng tới à thấu bị ai ba chương mà này nếu cứ chụp để dẫn làm gì cả lòm mộ hàng trên hai ba chiếc crom bật tên nhạc lui bật đang cầm nết khi mình often come hai mình khoát đến nâng ạ vật miên là bọc crom bật tên mà hàm nát nhạc nông ca cho cha ni tê sập hẹp sầm rạp bu kế nơi bên nạ đây sầm thị xảy nhà cắt chân chỉ rụp riêng mình du mình chắp crom bật tên mà hàm nát càng ono nâng tới để chắp cất chắp xa rơ mơ nhiều bài là bọc luôn làng vinh chiếc rạc crom bật hát rực ca bà tê về liếp bằng tay tay bằng nông ហើយទោះបីជាគ្មានហត្ថលេខារបស់ក្រុមប្រទេសអ្នកផលិតនុយក្លេអ៊ែរក៏សន្ធិសញ្ញាហាមឃាត់អាវុធនុយក្លេអ៊ែរនៅតែមានឥទ្ធិពលខ្លាំងនិងមានតម្លៃដែរជាឧទាហរណ៍គេបានលើកឡើងថាអន្តរជាតិសុភ័ក្រថារត់លើកករណីជាក់ស្ដែងប្រទេសរុស្ស៊ីមួយរុស្ស៊ីមិនមែនជាប្រទេសហត្ថលេខីនៃអនុសញ្ញាហាមឃាត់អាវុធរំសេវទេតែរុស្ស៊ីក៏តែងតែបដិសេធជានិច្ចថាមិនបានប្រើអាវុធប្រភេទនេះនៅក្នុងប្រទេសសេរីតែនេះមានន័យថារុស្
យុវជននៅកម្ពុជាមានពីរក្រុមយ៉ាងតិចគឺយុវជនគ្រប់គ្រងគណៈបកនយោបាយនិងអ្នកឯករាជ្យបន្ទាប់បីជាគ្រប់គណៈបកអះអាងពីការលើកកម្ពស់ឲ្យតម្លៃយុវជនតែគេនៅមើលឃើញថាយុវជនគ្រប់គ្រងគណៈបកបើគ្មានខ្សែគ្មានបកពួកនៅក្នុងគណៈបកនោះទេយុវជនទាំងនោះបានត្រឹមតែគេបោកប្រាស់ប៉ុណ្ណោះយុវជនដើរតាមគណៈបកត្រូវបានគេមើលឃើញទៀតថាសូម្បីតែឆន្ទៈគោលបំណងរបស់ខ្លួនទៅអនាគតក៏មិនហ៊ានបង្ហាញផងប្រសិនបើក្
ដែលមានការគាំទ្រគឺជាយុទ្ធសាស្ត្ររបស់គណៈបកនយោបាយហើយការគាំទ្រគណៈបកណាមួយជាសិទ្ធិរបស់បុគ្គលម្នាក់ម្នាក់ក៏ប៉ុន្តែដោយសារយុវជនជាកម្លាំងស្នូលនៃអ្នកបោះឆ្នោតនៅកម្ពុជាកម្ពុជាដែលមានការបោះឆ្នោតនៅឆ្នាំនេះនិងឆ្នាំ2017ខាងមុខនោះយុវជនបានខ្លាយជាកម្មវត្ថុដែលអ្នកនយោបាយទាក់ទាញឲ្យមានការគាំទ្រឲ្យមានការដើរតាមគណៈបករបស់គេ ក៏ប៉ុន្តែមានការមើលឃើញថាយុវជនមិនសូវបានផលពីរឿងនយោបាយដល់ខ្លួនដល់ប្រទេសជាតិនោះទេពិសេសទៅទៀតយុវជនធម្មតាដែលបានដើរតាមគណៈបកណាមួយពួកគេមិនសូវជាហ៊ានបង្ហាញឆន្ទៈក្តីប្រាថ្នារបស់ខ្លួននៅក្នុងគណៈបកនោះឡើយរហូតមានការលើកឡើងដូចនេះ បច្ចុប្បន្ននៅក្នុងទស្សនវិជ្ជានេះយុវជនច្រើនតែបានគេប្រើដើម្បីឲ្យគ្រប់គ្រងទៅលើមីគីនយោបាយដែលមីគីនយោបាយនឹងអត់គិតពីប្រយោជន៍របស់យុវជនទៅទៀតក្នុងគណៈបញ្ញោបាយស្ទើរតែទាំងអស់ហើយនៅប្រទេសកម្ពុជាទោះមើលទៅយកយុវជនជាឈ្នន់នេះពីព្រោះគេដឹងពីកម្លាំងយុវជនកម្លាំងយុវជនថ្មគឺនៅលើយុវជនហ្នឹងហើយគួរសំឡេងក៏បានលឺសមត្ថភាព ក៏មានរួចហើយសេចក្តីក្លាហានក៏ខ្ពស់ហើយសកម្មក៏សកម្មនៅក្នុងស្ថានភាពយើងយុវជនច្រើនភ្លេចខ្លួនហើយអ្នកនយោបាយច្រើនតែបន្លំគេក៏ប្រើប្រាស់យុវជនជាឧបករណ៍នយោបាយក្រុមអ្នកវិភាគអ្នកខ្លោះមើលសង្គមបានលើកឡើងដោយមិនចំពោះគណៈបកណាមួយនោះទេពួកគេបានមើលឃើញថាបច្ចុប្បន្នយុវជន
បានត្រឹមជាឧបករណ៍នៃការប្រើប្រាស់របស់អ្នកនយោបាយប៉ុណ្ណោះលោកច័ន្ទវិបុលអ្នកវិភាគនយោបាយម្នាក់យុវជនមួយចំនួនជ្រើនមែនតើគាត់អត់មានខ្សែអត់មានប្រឡោះនៅក្នុងបាក់ហ្នឹងគឺគាត់ទទួលបានពីការប្រើប្រាស់ជាជាងនឹងខ្លាយជាអ្នកនយោបាយប៉ុន្តែបើគាត់ជាអ្នកគូនអ្នកធំនៅក្នុងខ្សែបាក់ហ្នឹងជាងឃើញថាគាត់មានប្រយោជន៍យុវជនហ្នឹងគាត់មានប្រយោជន៍ដោយសារអីគាត់នឹងមានឱកាស ដាក់អត្តពលទៅដល់ប៉ះហើយនឹងគាត់មានឱកាសខ្លាយជាអ្នកនយោបាយនៅពេលជំនាន់ក្រោយមានការប៉ាន់ស្មានថាយុវជននៅកម្ពុជាមានចំនួនប្រមាណជា4លានអ្នកចំនួននេះបើគេប្រៀបធៀបទៅនឹងចំនួនពលរដ្ឋគ្រប់អាយុសម្រាប់បោះឆ្នោតគឺជាចំនួនច្រើនមួយចំនួន4លានអ្នកសឹងស្មើពាក់កណ្ដាលនៃពលរដ្ឋនៃគ្រប់អាយុបោះឆ្នោតដែលគេដឹងថាមានប្រមាណ9លានអ្នកនោះ ទំនងជាការទាក់ទាញការចាប់អារម្មណ៍ពីយុវជនគណៈបកនយោបាយបានបង្កើតឲ្យមានក្រុមយុវជនតែរៀងរៀងខ្លួនកម្មវិធីដែលតម្រូវចិត្តយុវជនជាច្រើនត្រូវបានគណៈបកបង្កើតជារូបភាពជាសកម្មភាពឡើងខណៈដែលយុវជននៅក្នុងសង្គមខ្មែរយ៉ាងហោចណាស់គេមើលឃើញថាមានពីរប្រភេទគឺយុវជនគ្រប់គ្រងគណៈបកនយោបាយនិងយុវជនស្ថិតនៅក្នុងឯករាជ្យសម្រាប់ខ្ញុំនៅថ្ងៃអនាគតខ្ញុំចង់ខ្លាយជាអ្នកដឹកនាំរដ្ឋមួយរូបកញ្ញាកុកចន្ទនាំ
ក៏ដោយក៏មានអ្នកដែលចង់ឲ្យយុវជនផ្សេងទៀតស្ថិតនៅក្រៅសាយវៀនគណៈបកនយោបាយដែរតែចេះឃ្លាំមើលសកម្មភាពអ្នកនយោបាយតបិតអី គាត់បានមើលឃើញថាខ្ញុំមើលឃើញថាយុវជននៅក្នុងបកគាត់អត់ហ៊ានប្រកែកអត់ហ៊ានអីមួយគេទេទោះជាមេធ្វើខុសគេច្រើនគាត់បានន័យថាអាយគេហៅគាត់បទរណបណាទរណបអត់ហ៊ានបញ្ចេញគំនិតខ្លួនឯងក៏ប៉ុន្តែយុវជនគាត់ឯករាជ្យគាត់មានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិអ្នកឯងធ្វើខុសខ្ញុំមានសិទ្ធិថាឲ្យណែឯងមិនគោរពតួនាទីរបស់អ្នកឯងយើងមានសិទ្ធិបញ្ចេញមតិថាឲ្យគាត់អីស្ដីឲ្យគាត់តាមសេរីហើយអ្វីដ
nông phá nè phía trên cơn kết vừa khó có phần tay có ra hiện challenge cho mỗi kê thì có ra hiện phật cây mỗi kê thì mê quạt tam kê được không có phần tay bởi sân dì dù vừa chôn dương mà không ai kì riết phê là dương mình xùm lên trốn ủ tì hoa tha mình phân chất ưu đương ca thơ ấy mỗi ủ tì hoa tha ủ tì hoa ca sang song thần hộp đi kì xin đi nè ở rài là tập hoa trong khởi nhưng của mô dục chốn đông khí nế phơ hưởng năng mỗi có phụ quát phơ tam dương còn ta bởi sân dục chốn không phạm ập ai ao giờ cả nạp phạm năng phơ ba này thiệt trốn kiệt lúc có tha chỉ dục bị chốn mình nhẹ để bàn khó mơ nhẹ này dô bài nơi Campuchia giang sạc cam mình nhẹ đài còn miền cả mưa khơi là bọc cọt đại thả sáng em nhóm nhóm cất và sân bờ dương miền đây mà nó mưa u đó ta dương trong khai tới trình dụ đoàn thầy dương chỉ dụ chôn nơi khang khéo có mình bọc cọt ta dương ai sầm lạnh nơi đây mà nó ban em vừa nông việc còn là chia cá sầm máy được đây mà nó mùi u nơi nông cây cam chia dương dương thở bọc cọt tặng trong miền này thà bờ sân chỉ dụ chôn dương trong khai tới chia phải chôn dụ đoàn thầy bắt thời tại châu tam phải và vậy nên sầm khánh cứ to tại nơi nông cạn bạn vừa mai nhé và đó là cảnh cục hoàn hay và còn cả đòi đập lá thiết được nông ca ao dụ chốn nắng miền sầm thiết nông ca và vượt chạy nghĩa do tu này ti ai nà mùi để cả lọ màu nắng thì còn ấp miền cục hoàn được nông ca chưa được thật ta nhẹ na tu đã chỉ phải chốn ti của mán thầy đòi lại đầu từ lời ca vì lại sầm thiết được tam giác ca bỏ trong lao chạy lại chứng dương ấp ấp sầm khâm mòn á của u thế ho ta bởi sinh gì dương chỉ côn trai được bỏ nhẹ để có chỉ nhẹ thôm nắng dương miền sầm khâm chờ còn tai bởi sân chỉ dương là dương chỉ dụ chôn mau bị chôn là bọt chẳng lặng là dương và hai chị mình miền ở các đây của các con cái nạn vạn nắng cứ ở đó là các ở dương lý bố việt chỉ ca tài tàng việt mà chỉ ca bọt nào thì trong nay lục cầm sốc nhà vị phía sàn ca này dụ bài lục bàn chưa tha bật tụ bơi chỉ châu rùm cái nạn vạn này dụ bài rừng nước ai cái riết cứ miền sẽ đã sầm khán đôi khi sầm bạc dụ vị chôn cả ta sầm khán cái nạn vạn này dụ bài từ miền cam vị thi này dụ bài được cầm phù dụ vị chôn bật bật ហើយយុវជនខ្លួនឯងត្រូវមានឆន្ទៈរឹងមាំដើម្បីការពារការសម្រេចចិត្តនិងគោលបំណងរបស់ខ្លួនរឿងយុវជនសម្រាប់ខ្ញុំទោះបីជាក្នុងចលនាសង្គមឯករាជ្យក្តីក្នុងសម្រាប់លោកកឹមសុខយុវជនមិនត្រូវឲ្យគណៈបកនយោបាយកាច់ចង្កូតជាសាសនាខ្លួនក្នុងប្រទេសជាតិនោះឡើយបើខ្លួនទៅសម្រាប់ដើម្បីហែហមគេបើន័យថាខ្លួនមិនមែនជាយុវជនសមនិងស្នងប្រទេសជាតិនឹងទេប៉ុន្តែ យើងត្រូវពិនិត្យមើលក្រុមណាកន្លែងណាជាពិសេសមូលដ្ឋានបែបណាដែលយើងអាចបញ្ចេញសមត្ថភាពយើងបានហើយគេលើកតម្លៃសមត្ថភាពរបស់យើង
ក្នុងក្របខណ្ឌដូចជំនាញទាំងសិលធម៌ចាំបាច់ណាស់ហើយសុជីវធម៌ក៏ចាំបាច់ដែរហើយសមត្ថភាពពិតប្រាកដរបស់យុវជននឹងក៏ចាំបាច់ដែរប្រសិនបើយើងទៅហែហោមគេលើកជើងលើកដៃគេដើម្បីទទួលលាភសក្ការៈពីអ្នកដឹកនាំនយោបាយបន្តិចបន្តួចកំពេកកំពប់បែបហ្នឹងវាជាការចំណាយពេលខាតអត់ប្រយោជន៍ពេលហ្នឹងគឺវាអត់មានសម្រាប់អត់មានអនាគតសម្រាប់ទាំងខ្លួនឯងហើយក៏សម្រាប់ទាំងប្រទេសជាតិដែរ มันข้อคณีนี่ได้ลูกจันวิบอลได้จีมันเดินวิจิสานิโยบายลูกบานประดามพญาดอยู่ปิจุนอ่อนประกันจมเฮานังกรุปชันเตะระบอกลุนชันเตะได้สนายหาจิตมันเติร์ดดาวตามกระนาปะเตียงข้อนุลอยยุบปิจุนเต้าเต็มเนียนจมเนื้อนงการวิเพียรบอกลุนแม้นลือแต่ให้โกนิโยบายบอกปะนังเมดังนอมปะนิเย่มาตายเนี่ยเต้าดิยังลุนเต้าปราบประจำแนดดังบอกลุนโซลุสุชันเตะระบอกลุนแต่ใบวิเพียรท่าตา การเวกเงยหนึ่งหรือว่าปะนั่งเต้าได้หรือเต้ไปไอ้จุ้ยเอาลุ่นหนึ่งสังคมเชื่อต่างมือริจนาไหนเต้ที่จิตตุเพียบตูตูเต้ามุ้ยในขนมสังคมได้ประกันยกประปอนปัจฉนาตามสมามาตรปัญไตระยะไปเวกย้ำสังคมทางการบัญชีกู้แต่เมียนประปอนมุ้ยกับหาประปอนจำรอกคือเมียนไอ้กระตะเนียมพ้องหนึ่งเมียนสมามาตรพ้องดำไปไอ้ ดำไปตกอากาศเอาไปเชื่อประรอดมาเนี่ยมาเนี่ยนั่งเมียนสกเรย์สังคมของการร่วมจำนายในขนมไปการอยู่บ้านในสนามวิจุบารังอันตรายเชียร์เอฟอีในปีนี้กรรมวิธีปอร์เมียนระยะเปิลเป็นมวยเมาส์ระบบวิจุยืงบานเชียนดาวตีบรรจับหอยยึดเข้มส้มไทยอํานาจก้นจำพวกแพะกระไรเพียบระบบออกลูกเนี่ยได้แต่งตามด่านสนามกรรมวิธีปอร์เมียนระบบวิจุยืงเข้มส้มออกก้นดาวโรซาได้บานช่วยบัญชีภายในประชาเกษตรในปีนี้เข้มบานใส่โซเพะเนื่องสักกระไรวิจุบารังส้มออกก้นส้มจุบเรียบเรีย